គ្រូគឺបង្រៀនមនុស្សឲ្យចេះធ្វើជាមនុស្សឬក៏ចេះធ្វើមនុស្សល្អរដ្ឋា leadership សិក្សាស្រាវជ្រាវនិងបង្កើតភាពជាអ្នកដឹកនាំទូនាទីរបស់គ្រូគឺបង្រៀនមនុស្សឲ្យចេះធ្វើជាមនុស្សឬក៏ចេះធ្វើមនុស្សល្អដឹងល្អដឹងអាក្រក់ដឹងសដឹងខ្មៅគ្មានពីណាចេះបរៀនទេហើយក៏មិនងាយអ្នកណាបរៀនឲ្យក្មេងស្ដាប់ដែរប៉ុន្តែបើលោកគ្រូអ្នកគ្រូនិយាយគឺមានឥទ្ធិពលខ្លាំងមែនទែនគ្រូគឺជាអ្នកដែលចេះធ្វើឲ្យមនុស្សចេះរាប់អានគ្នាចេះជួយគ្នាចេះស្រឡាញ់គ្នាចេះការពារគ្នាទៅវិញទៅមកគ្រូគឺជាអ្នកដែលបង្រៀនមនុស្សឲ្យចាត់ទុកគ្នាជាមិត្តជាបងប្អូនជាគ្រូសាស្ត្រគ្រូគឺជាអ្នកដែលចេះអប់រំឲ្យយើងចេះខំប្រឹងខំឧស្សាហ៍ព្យាយាមខំរៀនឲ្យពូកែហើយយើងតែងតែផ្ដល់រង្វាន់ឲ្យអ្នកពូកែហើយអ្នកដែលរៀនបានពិន្ទុ100បានត្រឹម50ចុះខំទំលាក់វាចោលយកតែអ្នកដែលចប់ពិន្ទុ50ឡើងលើលោកគ្រូឥឡូវប្រព័ន្ធតែយកពិន្ទុ100ចឹងលោកគ្រូឯងឬក៏ពិន្ទុ10កាលចំណត់ខ្ញុំរៀន10ណាឥឡូវ100ចេះមានន័យថាខំ50ឲ្យធ្លាក់នេះគឺជាលោកគ្រូដែលបានធ្វើគឺមានន័យថាអ្នកត្រូវតែខំអ្នកត្រូវតែឧស្សាហ៍ហើយយកការប្រឡងការរៀនធ្វើជាការតេស្តសមត្ថភាពរបស់អ្នកបើលោកគ្រូអ្នកគ្រូមិនឲ្យគាត់ធ្លាក់គឺមានន័យថាខូចអនាគតគាត់ពីព្រោះគាត់យើងសុំកលំជាមួយនឹងមនុស្សដែលអន់ហើយគឺទុកឲ្យគាត់អន់ទៀតចេះគ្រប់ចាស់ទុំចេះគ្រប់គ្រូបាចាចចេះអគ្រប់អ្នកមានគុណនៅយើងតែងតែឪពុកម្ដាយទៅយកឲ្យចេះជំរាបសួរឲ្យចេះគោរពចេះអីហ្នឹងគឺយើងអ្នកបង្រៀនពួកគាត់គ្រូគឺជាអ្នកដែលបង្រៀនមនុស្សឲ្យដឹងថាអ្វីគួរអ្វីមិនគួរអ្វីត្រូវអ្វីមិនត្រូវអ្វីដែលចាំបាច់ធ្វើឬក៏អ្វីដែលមិនចាំបាច់មួយទៀតដែរគ្រូគឺជាអ្នកបង្រៀនមនុស្សឲ្យចេះរៀននិងចេះធ្វើការយើងតាំងពីនៅក្នុងសាលាមកចេះឲ្យសិស្សរៀននិងចេះឲ្យសិស្សធ្វើការយើងមើលលោកគ្រូបានបង្រៀនមនុស្សមិនដំបងឲ្យរៀនហើយឲ្យចេះបង្រៀនគ្នាទៅវិញទៅមកឲ្យចេះស្រាវជ្រាវតាមរយៈឲ្យកិច្ចការផ្ទះឬកិច្ចការស្រាវជ្រាវផ្សេងផ្សេងគ្រូគឺជាអ្នកដែលបង្រៀនមនុស្សឲ្យចេះគិតចេះពិចារណានិងចេះធ្វើការសម្រេចចិត្តពីមុនពេលប្រឡងជាសំខាន់គឺគាត់ត្រូវតែសម្រេចចិត្តដែរដើម្បីទៅសេមិនកិច្ចការមិនធ្វើមិនរៀនធ្វើការខ្លួនឯងរៀនសហការជាក្រុមឬក៏រៀនចេះធ្វើការងារជាក្រុមរៀនសហការគ្នាគ្រូគឺជាអ្នកដែលបង្ហាញឲ្យយើងសិស្សនឹងចេះបញ្ចេញសមត្ថភាពចេះប្រកួតប្រជែងចេះប្រឡងបណ្ណាំហើយនឹងចេះទទួលរង្វាន់ចេះទទួលពិន័យនឹងការចេះឡើងថ្នាក់ឬក៏ត្រូវទួលថ្នាក់ចឹងភាពល្អអក្រក់ជាច្រើនគឺគ្រូយើងជាអ្នកបងរៀនប៉ុន្តែមើលមួយទៀតដែលយើងនិយាយពីអត្តន័យវិញជាគ្រូបើយើងនិយាយពាក្យគ្រូធំជាងគេគឺគំរូយើងគំរូអីគ្រូគឺជាគំរូនៃសិលធម៌និងគុណធម៌ឲ្យតែនិយាយពាក្យថាគ្រូគឺគេនិមិត្តរូបមនុស្សល្អប៉ុន្តែឥឡូវយើងតើកំណត់ថាគ្រូជាមនុស្សល្អគ្រប់គ្រាន់ហើយឬនៅប្រយ័ត្នល្អយើងល្អថោកថោកគឺលោកគាត់ជាយើងនឹងមានតម្លៃយើងថោកថោកបើកាលណាល្អយើងថ្លៃខ្លាំងគឺយើងនឹងខ្លាយទៅជាមានតម្លៃខ្លាំងតាមនឹងដែរគ្រូកាលណានិយាយពីពាក្យគ្រូទី2គឺជាអ្នកដែលមានចំណេះដឹងខ្ពង់ខ្ពស់ពាក្យថាគ្រូគឺជាមនុស្សដែលមានចំណេះដឹងខ្ពង់ខ្ពស់ជាអាជីពជាអ្នកផ្ដល់ចំណេះដឹងដើម្បីចិញ្ចឹមជីវិតជាអាជីពជាអ្នកបង្រៀនអ្នកដទៃដើម្បីគេចេះដឹងនេះគឺជាគ្រូគ្រូទី3គឺជាអ្នករៀនអ្នកបង្រៀននិងអ្នកពន្យល់គ្រូទី4គឺជាឪពុកម្ដាយនៃមនុស្សជាតិនេះគឺជាគ្រូហើយចាំមានគ្រូទៅអីចាំមិនមានគ្រូទៅអីចឹងគ្រូមានទាំងអស់ហ្នឹងមកមិនមែនយកដាក់ជើងពៀនទៅទោះទៅឲ្យមនុស្សថ្វាយគុំទេកតបកិច្ចរបស់លោកគ្រូមិនធំតែចេះទេគឺត្រូវបង្រៀនលោកគ្រូគឺជាអ្នកបង្រៀនចឹងបេសកកម្មរបស់លោកគ្រូគឺអីបេសកកម្មរបស់លោកគ្រូធ្វើម៉េចឲ្យមនុស្សមានសីលធម៌និងគុណធម៌នេះគឺជាកិច្ចការលោកគ្រូដែលត្រូវមានបេសកកម្មក្នុងការធ្វើលោកគ្រូធ្វើម៉េចឲ្យមនុស្សមានចំណេះដឹងខ្ពង់ខ្ពស់កុំឲ្យខូចពូជណាពូជខ្មែរអង្គរធ្វើបានអង្គរប៉ុន្តែពីក្រោយអង្គរអត់តមានអីលើអង្គរមួយទេអញ្ចឹងបើមកលោកគ្រូអ្នកគ្រូមិនចាប់ដើមទេអញ្ចឹងគេហៅថាពូជអីវាបណ្ដងទៅវាចាញ់អញ្ចឹងហើយណាអញ្ចឹងសូមលោកគ្រូអ្នកគ្រូចាប់ដើមលោកគ្រូអ្នកគ្រូមានបេសកកម្មធ្វើឲ្យមនុស្សមានសមត្ថភាពរៀនមានសមត្ថភាពបង្រៀនមានសមត្ថភាពពន្យល់កណ្ណាខ្វះបីនេះគឺខ្វះការរីចម្រើនសម្រាប់មនុស្សជាតិណាជាពិសេសលោកគ្រូអ្នកគ្រូបង្រៀនមនុស្សឲ្យធ្វើជាឪពុកម្ដាយផងឥឡូវឡើងលះអត្រាខ្ពស់ណាស់អត្រាដែលមនុស្សប្រុសស្រឡាញ់មនុស្សប្រុសខ្ពស់ណាស់
អត្រាដែលមនុស្សស្រីស្រឡាញ់មនុស្សស្រីខ្ពស់ណាស់វាកំពុងតែដកភាពជាបុគ្គលដែរចេញពីមនុស្សហើយចាំមានតែលោកគ្រូអ្នកគ្រូទេដែលត្រូវជួយកុំឲ្យវាទៅអញ្ចឹងបើមិនអញ្ចឹងលោកគ្រូនឹងមានការបារម្ភដែរខ្ញុំត្រូវបារម្ភហើយពីមុនបើថាកូនស្រីដើរជាមួយនឹងកូនប្រុសបានយើងបារម្ភខ្លាចវាមានបញ្ហាឥឡូវកូនស្រីដើរជាមួយកូនស្រីក៏បារម្ភដែរកូនប្រុសដើរជាមួយនឹងកូនប្រុសក៏បារម្ភដែរអ្នកលោកគ្រូទុកការបារម្ភហ្នឹងនៅដល់ណាទៀតត្រូវតែជួយរំដោះគ្នាចឹងទេបេសកកម្មដ៏ពិសិដ្ឋទាំង4នេះគឺខ្ពស់ណាស់លោកគ្រូមិនងាយណាធ្វើបានទេហើយក៏មិនមានតួនាទីស្របច្បាប់ណាមួយដែលពិភពលោកផ្ដល់ដែរមានតែគ្រូទេដែលពិភពលោកផ្ដល់តួនាទីស្របច្បាប់ទាំង4នេះជាពិសេស2ខាងលើធ្វើម៉េចឲ្យមនុស្សមានសីលធម៌និងគុណធម៌និងធ្វើម៉េចឲ្យមនុស្សមានភាពចេះដឹងខ្ពស់លោកគ្រូអ្នកគ្រូដើម្បីទទួលបានកិត្តិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសៀវភៅភាពជាអ្នកមានកម្ពុជាសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ